រឿងរ៉ាវអស្ចារ្យទាំង10អំពីស៊ីហ្គេមលើកទី32នៅកម្ពុជាកម្ពុជាបានធ្វើរឿងមិននឹកស្មានដល់នៅព្រឹត្តិការណ៍កីឡាស៊ីហ្គេមវីដេអូនេះបង្ហាញអំពីភាពប្លែកគេទាំង10អំពីព្រឹត្តិការណ៍ស៊ីហ្គេមលើកទី32នៅកម្ពុជាទី1ជាព្រឹត្តិការណ៍កីឡាធំបំផុតនៃប្រវត្តិសាស្ត្រមនុស្សជាតិកីឡាស៊ីហ្គេមលើកទី32នៅកម្ពុជាមានមេដាយចំនួន581គ្រឿងដែលអត្តពលិកត្រូវដណ្ដើមពលគឺមានចំនួនច្រើនជាង2ដងនៃមេដាយនៃព្រឹត្តិការណ៍កីឡាអូឡ িম্প ិកកាលពីថ្មីៗនេះទៅទៀតនេះបើតាមកាសែតដ៏ល្បីល្បាញ The Economist បានចុះផ្សាយទី2មានការគាំទ្រយ៉ាងផ្លុកទឹកផ្លុកដីដែលមិនបានជួបប្រទេសពីមុនមកនោះទេនៅក្នុងប្រវត្តិសាស្ត្រប្រទេសកម្ពុជាយើងឃើញថាមានការគាំទ្រយ៉ាងមហិមានិងអស់ពីចិត្តជាពិសេសចំពោះកីឡាបាល់ទាត់ពលគឺប្រជាជនគ្រប់ស្រទាប់វណ្ណៈមិនថាប្រុសស្រីឬក្មេងចាស់នោះទេបានក្រើកឡើងតាំងពីព្រឹកព្រលឹមឬអ្នកខ្លះទៀតមិនគេងពេញមួយយប់ក៏មានដើម្បីរងចាំទទួលសម្បត្តិនេះគឺបានបង្ហាញអំពីការគាំទ្រយ៉ាងអន្ទះសារមើលទៅឃ្លាវខ្លានិងគួរឲ្យព្រួយសម្បល់និងយ៉ាងមហិច្ឆតាកាយលែងទី3បង្ហាញពីសាមគ្គីភាពដ៏ខ្លាំងក្លានៃជាតិសាសន៍ខ្មែរព្រឹត្តិការណ៍កីឡាដ៏ធំនេះមិនមែនមានត្រឹមតែរូបភាពខាងក្រៅនៃការដណ្ដើមមេដាយតែមួយមុខនោះទេព្រឹត្តិការណ៍នេះបានបង្ហាញអំពីសាមគ្គីភាពដ៏ខ្លាំងក្លារវាងជាតិសាសន៍ខ្មែរពលគឺទទួលបានកម្លាំងគាំទ្រពីមហាជនស្ទើរតែគ្រប់ទិសទីទាំងអស់ទាំងក្នុងស្រុកនិងក្រៅស្រុកយើងឃើញថាមានអត្តពលិកជាឈាមជ័រខ្មែរជាច្រើននៅឯក្រៅប្រទេសបានសម្រុកមកជួយកម្ពុជាយ៉ាងភ្លុកទឹកភ្លុកដីតួយ៉ាងដូចជាកីឡាករកូនកាត់បាល់បោះបុរសនារីកីឡាជីជីតស៊ូនិងកីឡាបុកប៊ីយ៉ាជាដើមទី4កម្ពុជាទទួលបានមេដាយច្រើនបំផុតពីប៉ុន្មានឆ្នាំមុននៅស្ទើរតែគ្រប់ព្រឹត្តិការណ៍កីឡាធំកម្ពុជាទទួលបានចំណាត់ថ្នាក់មេដាយទី1បើសិនជាយើងរាប់ពីក្រោមមកវិញតែពេលនេះគឺផ្ទុយស្រឡះកម្ពុជាបានទទួលមេដាយច្រើនជាងគេដែលមិនមានព្រឹត្តិការណ៍កីឡាធំណាដែលកម្ពុជាអាចធ្វើបានដូចនេះទេអត្តពលិកកម្ពុជាបានបង្ហាញពីភាពខ្លាំងក្លានិងបានបំបែកកំណត់ត្រាជាហោហែតួយ៉ាងដូចជាកីឡាបាល់ទះបុរសនិងបាល់ទាត់នារីជាដើមទី5ព្រឹត្តិការណ៍កីឡាដូចគ្នាតែពេលវេលាឃ្លាតគ្នាដ៏យូរបំផុតកម្ពុជាបានធ្វើជាម្ចាស់ផ្ទះលើកចុងក្រោយគឺ64ឆ្នាំមុនដែលជាពេលវេលាដ៏យូរអង្វែងស្ទើរតែត្រូវបានបំភ្លេចចោលទៅហើយព្រឹត្តិការណ៍កីឡាស៊ីហ្គេមលើកទី32នេះមិនត្រឹមតែបានដាស់ចំជាតិកម្ពុជាដែលមានឈាមជ័រខ្មែរទាំងអស់ឲ្យក្រៅពីដំណេកកីឡាដ៏យូរអង្វែងនោះទេហើយក៏បានប្រាប់ប្រទេសជិតខាងនិងពិភពលោកថានៅទីនេះមានកម្ពុជាមានសិល្បៈមានកីឡានិងមានអត្តពលិកដ៏ឆ្លាតវៃរាប់មិនអស់តាមរយៈព្រឹត្តិការណ៍កីឡាលើកនេះយើងចង់សួរទៅកាន់ពិភពលោកថាតើអ្នកបានស្គាល់ប្រទេសកម្ពុជាហើយឬនៅទី6ព្រឹត្តិការណ៍កីឡាចាប់មែនតែឆន្ទៈមិនទាន់ចប់ព្រឹត្តិការណ៍កីឡាស៊ីហ្គេមនៅកម្ពុជាលើកនេះបានបង្ហាញភាពជាគំរូនិងឆន្ទៈដល់ក្មេងៗជំនាន់ក្រោយពលគឺយុវជនជំនាន់ក្រោយច្រើនឡើងចង់ឲ្យខ្លួនពួកគេឈរពីមុខមហាជនតំណាងឲ្យប្រទេសកម្ពុជាពួកគេចង់ក្លាយជាខណ្ឌចេសាទី2ពួកគេចង់ក្លាយជាស្រួងភាវីទី2ពួកគេចង់ក្លាយជាលំពិសោធន៍ថ្មីមួយទៀតលើពីនេះទៅទៀតក្មេងៗនឹងចាក់ឆ្ងាយអំពីអំពើអបាយមុខផ្សេងនាំឲ្យសង្គមស្ងប់សុខនិងមានសន្តិភាពទី7បង្ហាញភាពខ្លាំងរបស់អត្តពលិកកម្ពុជាកាលពីប៉ុន្មានឆ្នាំមុននៅស្ទើរគ្រប់ព្រឹត្តិការណ៍កីឡាធំគេចង់ជួបអត្តពលិកកម្ពុជាជាងគេពេលព្រោះគេយល់ថាកីឡាករកម្ពុជាជាសាច់ខ្លាញ់ដែលគេស្រួលហូបជាងគេជាតៅហ៊ូដែលគេមិនចាំបាច់ទំពាជាអត្តពលិកដែលត្រូវបានគេមាក់ងាយតយទៅវិញពេលនេះមិនមានប្រទេសច្រើនទេដែលចង់ជួបអត្តពលិកកម្ពុជាអត្តពលិកប្រទេសជិតខាងគេចង់ជៀសពីកីឡាករកម្ពុជាឆ្ងាយបានប៉ុណ្ណាគឺយកប៉ុណ្ណឹងទី8បានបន្តជីវិតមរតកដូនតាជាច្រើនដូចជាគុនខ្មែរនិងល្បុក្កតោជាដើមកាលពីមុនកីឡាគុនខ្មែរមានកម្រិតត្រឹមតែក្នុងស្រុកប៉ុណ្ណោះចំណែកឯកីឡាករវិញឡើងវាយដើម្បីតែដូរបាយហូបតែប៉ុណ្ណោះរីឯគុនល្បុក្កតោមានតែនៅលើចម្លាក់ប្រាសាទងាប់ឈឹងតែម្ដងតែពេលនេះកីឡាទាំងនេះបានឈរយ៉ាងរស់រវើកនៅពីមុខក្រសែភ្នែកជនបរទេសនិងជនជាតិខ្មែរគ្រប់កីឡាករទាំងអស់វាយដើម្បីកិត្តិយសវាយដើម្បីឈាមជ័រជាខ្មែរដែលកំពុងហូរយ៉ាងក្តៅគគុកនៅក្នុងសរសៃឈាមរបស់ពួកគេរូបភាពនៃមរតកដូនតាខ្មែរបានឆ្លងតាមកញ្ចក់កាមេរ៉ាចូលទៅគ្រប់ច្រកល្ហកនៃពិភពលោកទាំងមូលទី9កម្ពុជាបាននាំយកបច្ចេកវិទ្យាដ៏ទំនើបផុតលេខ
បូកផ្សំនឹងសិល្បៈដ៏ចំណាស់បំផុតនៃកម្ពុជានៅក្នុងការបើកនិងបិទព្រឹត្តិការណ៍ SEA Games យើងឃើញថាមានកំជ្រួចមានអំពូលភ្លើងមានសម្ភារៈ Digital ផ្សេងទៀតត្រូវបានប្រើដើម្បីបញ្ចេញសម្រស់កម្ពុជាលើឆាកអន្តរជាតិកម្រងផែនការហាត់សមការតស៊ូនិងការធន់ទ្រាំនៃអ្នកសម្ដែងរបស់កម្ពុជាពិតជាបានបើកភ្នែកមហាជនជាតិនិងអន្តរជាតិឲ្យស្គាល់កម្ពុជាម្ដងទៀតនិងបានប្រាប់ពួកគេថាទាំងនេះគឺជាកម្ពុជាជាអតីតមហានគរមានទឹកដីស្ថិតនៅចំកណ្ដាលចំបេះដូងនៃភូមិភាគអាស៊ីអាគ្នេយ៍នេះតែម្ដងទី10អ្វីក៏ free សពគ្រប់យើងដឹងថាព្រឹត្តិការណ៍កីឡាធំជាឱកាសនៅក្នុងការរកលុយប៉ុន្តែផ្ទុយទៅវិញកម្ពុជាបានបង្ហាញពីភាពប្លែកគេវិញម្ដងដោយផ្ដល់នូវការបដិសណ្ឋារកិច្ចដ៏កក់ក្ដៅនិងបានផ្ដល់ជូននៅកន្លែងស្នាក់នៅសម្បត្តិចូលទស្សនាម្ហូបអាហារនិងការផ្សាយបន្តផ្ទាល់ដោយឥតគិតថ្លៃជាដើមស្ទើរតែមិនមានព្រឹត្តិការណ៍កីឡាធំណាដែលអាចបង្ហាញនៅសណ្ដានចិត្តដ៏ទូលំទូលាយដោយកម្ពុជានាពេលនេះនោះទេដោយពាក្យស្លោកដែលបានលើកឡើងថាប្រទេសតូចតែបេះដូងធំពិតជាត្រឹមត្រូវណាស់ដែលនៅទីនេះមានទង់ជាតិខ្មែរបក់រវិចមានអរិយធម៌ដ៏សម្បូរបែបរាប់ពាន់ឆ្នាំមកហើយនិងមានជនជាតិខ្មែរដែលទន់ភ្លន់តែរឹងប៉ឹងមានស្នាមញញឹមមិនអាចបំភ្លេចបានព្រោះនេះគឺជាទឹកដីកម្ពុជាតើអ្នកបានដឹងអ្វីដែលអស្ចារ្យលើសពីនេះទៅទៀតអំពីព្រឹត្តិការណ៍ SEA Games លើកទី32នៅប្រទេសកម្ពុជា